Toyota Hilux Revo Rally ស៊េរីឆ្នាំ2020ស្តុកថ្មីមានតែមួយគ្រឿងទេ Hilux នេះគឺនៅស៊ីនមជុំលក្ខខណ្ឌគឺមានឆ្កូតបន្តិចកាងមុខខាងនេះបន្តិចខាងនេះបន្តិចផ្នែកខាងស្ដាមនេះគឺមានកពិតទ្វារផ្នែកតកង់បន្តិចទេទូចមែនតើហើយឈ្នាន់ខាងក្រោមមានឆ្កូតបន្តិចផ្នែកខាងក្នុងគឺនៅថ្មីបងប្អូនអាចមើលបានស៊េរីឆ្នាំ2020គីឡូ80000គីឡូហើយលក្ខខណ្ឌគឺភ្ញៀវគាត់ service maintenance ជាមួយនឹងក្រុមហ៊ុនជាប់ជានិច្ចហើយផ្នែកខាងក្រៅគឺខាងមុខក៏ប៉ុតបន្តិចហ្នឹងហើយនឹងខាងក្រោយនេះជាប់កាងក្រោយជួរខាងក្រោយលើកាងនេះក៏ប៉ុតបន្តិចហើយនឹងអានេះបន្តិចអញ្ចឹងអានេះលក្ខខណ្ឌតិចតួចជាធម្មតាតែងតែមានប៉ុន្តែបើសិនជាបងប្អូនត្រូវការឡានដែលស្អាតសិនមជុំអត់មានកពិតនេះស៊េរីឆ្នាំ2026មាន4គ្រឿងដាក់តាំងជូនបងប្អូនមើលឡានស្អាតមានការធានាមានខ្លះក៏មានស្កុតមជុំគីឡូខ្លះ8000គីឡូ10000គីឡូមានការធានាត្រឹមត្រូវពីក្រុមហ៊ុនមិនមានការកែគីឡូតម្លៃ020មិញនេះខ្ញុំភ្លេចប្រាប់តម្លៃត្រឹមតែ36,500បើស៊ីនមជុំអត់មានឆ្កតអត់មានកពិត46,900អាចធ្វើការចរចាបានរំលោះជាមួយនឹងក្រុមហ៊ុនទទួលដោះដូរគ្រប់ស៊េរី។